បាទអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូនអតិថិជនផ្សារជាថ្មីបាទថ្ងៃនេះបាទខាងយើងខ្ញុំបាទបាននាំយករថយន្តមកដល់មួយគ្រឿងថ្មីទៀតហើយពុកម៉ែបងប្អូនបាទគឺប្រភេទបាទ CVX បាទបាទប្រភេទ CVX ឆ្នាំ011បាទពុកម៉ែបងប្អូនបាទបាទកាត់មកពីម្ចាស់ដើមផ្ទាល់តែហ្មងបាទមួយញ៉ែត MV បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការប្រភេទឡានជិះជាលក្ខណៈគ្រួសារឬក៏យកឡានទៅប្រកបអាជីវកម្មផ្សេងផ្សេងៗបាទមិនថាពុកម៉ែបងប្អូនយកទៅរត់តាក់ស៊ីបាទយកទៅដឹកអឺ ដាក់ជូរក្នុងរោងចក្របាទឬក៏ដឹកតំណែងបាទគឺបានមក complete តែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានបាទប្រភេទអឺ Starex 011មួយគ្រឿងនេះបាទធានាជូនពុកម៉ែបងប្អូនបាទធានាឡានស្អាតបាទធានាទៅលើប្រព័ន្ធម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងប្រព័ន្ធម៉ាស៊ីនត្រជាក់ជូនពុកម៉ែបងប្អូនមក complete តែម្ដងពុកម៉ែបងប្អូនណាបាទបាទអញ្ចឹងហ្នឹងគឺនៅស៊ីន original តែម្ដងពុកម៉ែបងប្អូនអត់មានអញ្ចឹងដូរអត់មានអញ្ចឹងវេះទេបាទគឺនៅស៊ីនតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បានប្រភេទឡានស្អាតបាទ ឡានលះបាទតម្លៃសមរម្យបាទពុកម៉ែបងប្អូនបាទអាចមកមើលបានបាទបាទឆ្នាំផលិត011ពុកម៉ែបងប្អូនបាទម៉ាស៊ីន Eco សន្សំសំចៃប្រេងបងប្អូនបាទនេះក្លុកលីតអីគឺថ្មីតែម្ដងបាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូននៅតាមមិនថានៅតាមបណ្ដាខេត្តឬក៏នៅក្នុងរាជធានីភ្នំពេញបាទគឺពុកម៉ែបងប្អូនបាទមិនថាពុកម៉ែបងប្អូនចង់ទិញដាច់វាយដូរបោះរំលោះរំលោះជាមួយឃ្លាំងរំលោះជាមួយធនាគារបាទគឺបានមក complete តែម្ដងពុកម៉ែបងប្អូនណាបាទលក្ខខណ្ឌងាយងាយបាទពុកម៉ែបងប្អូនបាទខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនបាទមកមើលផ្នែកបាទផ្នែកអីខាងក្រៅបាទពុកម៉ែបងប្អូនបាទ ធានាស្អាតបាទពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទបាទចង់បានឡានស្អាតស្អាតតម្លៃសមរម្យបាទអាចទំនាក់ទំនងមកលេខខ្ញុំផ្ទាល់បាទឬក៏chat ចូលក្នុង page ឬ Telegram យើងខ្ញុំបាទពុកម៉ែបងប្អូនបាទនេះមើលមកជុំឡានបាទគឺខ្ញុំធានាឲ្យពុកម៉ែបងប្អូនឡានមួយគ្រឿងនេះធានាឡានស្អាតពុកម៉ែបងប្អូនណាបាទលេងយ៉ាន់ Ford ហើយកង់ថ្មីថ្មី5គ្រាប់បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់ទិញបាទយកទៅប្រើប្រាស់បាទពិតជាមិនខុសបំណងឡើយជាមួយនឹងប្រភេទ Hyundai Grand Starex មួយគ្រឿងនេះបាទគឺធានាជូនពុកម៉ែបងប្អូនធានាឡាន បាទធានាទៅលើប្រព័ន្ធម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងប្រព័ន្ធម៉ាស៊ីនត្រជាក់បាទរយៈពេល1ខែពេញពុកម៉ែបងប្អូនបាទលេងឈ្នន់បាទលេងឈ្នន់លេងច្រមុះហើយពុកម៉ែបងប្អូនបាទបាទលេងឈ្នន់លេងច្រមុះហើយគឺឡានមួយគ្រឿងនេះបាទគឺធានាជូនតែម្ដងសម្រាប់ពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តបាទឬក៏នៅក្នុងក្រុងភ្នំពេញបាទដែលចង់ទិញទៅដាក់ជួលដាក់អីនេះបាទគឺបានមកកំប្លែតែម្ដងពុកម៉ែបងប្អូនណាបាទរីឯខាងខ្ញុំក៏មានសហការជាមួយខាងរោងចក្របាទឬខាងគ្រឹះស្ថានផ្សេងៗបាទសម្រាប់ពុកម៉ែបងប្អូនទិញហើយយកទៅជួលបាទ មិនទាន់មានកន្លែងបាទអាចតំណតំណងមកលេខខ្ញុំបន្តបានពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់អឺពុកម៉ែបងប្អូនបាទដែលចង់បានព័ត៌មានលម្អិតអាចតំណតំណងមកលេខខ្ញុំបន្តបាននៅលើអេក្រង់ទូរស័ព្ទបាទពុកម៉ែបងប្អូនបាទឬក៏ពុកម៉ែបងប្អូនបាទតាម Face តាមដាន Facebook Page បាទជាស្រ័យតាមដាន Facebook Page បាទឬក៏ Channel YouTube បាទឈុនសុផៃទិញលក់រថយន្តយន្តខ្ញុំឬសុផៃ Car for Sale បាទសូមជួយចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងដើម្បីទទួលព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំបាទសូមអរគុណសូមជម្រាបលាសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនបាទ។